一般這對手，純屬比心偷。與身邊來到適當時候，相反方向去守，浸於水底一塊石頭。如在惡鬥，每次出手，誰又笑於最後？沿路過圍牆會突然撞破，從前那套路被我解鎖。逆轉的連場推下如錯我，像盡頭又折返當初。迷惑過，謎題會逐條道破，逆襲開始了，沒法可以停住我。沒困咗思想飛出天際再激墮，為了想清楚同一個結果。បន្ទាប់ពីហេតុដិនបានកើតមកខ្ញុំផ្លាស់ប្ដូរការគិតទាំងស្រុងហើយខុបខិតនឹងអ្នកក្រៅក្បត់នឹងសមាគមបើហេតុដិននៅជាមួយពួកយើងច្បាស់ណាស់គេនឹងយកគំរូតាមយ៉ាងស៊ីនឹងហើយយងឈៀនត្រូវចោទប្រកាន់ជាផ្លូវការបងសម្រាប់តែអូនកុំបានតែសម្ដីចាក់ទឹកមិនលេចពេកចាំងបានន័យណាស្នេហាគ្មាននៅលើលោកនេះទេស្នេហាគ្រាន់តែជាប្រតិកម្មគីមីតែប៉ុណ្ណោះសត្វស្រែចាត់ហាងពូកែមែនអាចធ្វើឲ្យប្រុសឈួតនោះអង្គុយគុំរូបយ៉ាងស្ងៀមតែថាវាគ្មានរូបនិងពណ៌ខ្មៅទាំងអស់បើខ្ញុំរៀបគឺមិនអាចចេញបានឡើយនេះគេហៅថារោគអប្រ័យលំបាករៀបកម្រិតទី10រួចហើយណែរៀបម្ដងទៀតចង់ឲ្យខ្ញុំរៀបម្ដងទៀតត្រូវសហការជាមួយខ្ញុំនៅចាំរូបទាំងអស់នេះបានទេរូបបន្ទាប់មួយនេះខ្ញុំឲ្យគេមើល logo អង្គភាពភេរវកម្មអន្តរជាតិគេគ្មានប្រតិកម្មសោះលើកឡើងតែមួយនេះឈប់សិនក្រែងរបាយការណ៍សរសេរថាវួយស៊ឺលឹកបាត់បង់ការចងចាំទាំងអស់គេចាំបានវិញហើយពិតថាខួរក្បាលគេខូចខាតមិនអាចរក្សាទុកការចងចាំធម្មតាតែការចងចាំនៅក្នុងខួរក្បាលគេធម្មតាពេលបានឃើញអ្វីមួយដែលគេធ្លាប់ស្គាល់គេនឹងបញ្ចេញប្រតិកម្មបើខ្ញុំចាំមិនខុសទេនេះជា logo នៃអង្គភាពមួយឈ្មោះថាកេដាថ្មីនេះគេរៀបផែនការវាយប្រហារភេរវកម្មជុំវិញពិភពលោកការវាយប្រហារលើរថភ្លើងនៅប៉ារីសនិងឡានគ្រាប់បែកនៅម៉ូនីកជាអង្គភាពភេរវកម្មដែលប៉ូលីសចង់បង្ក្រាបពួកគេក៏សកម្មនៅដាកវែកដែរពួកគេរកអ្នកឧបត្ថម្ភសម្ងាត់ផ្សេងគ្នាហើយពួកសិលអាចជាម្នាក់ក្នុងចំណោមនោះខ្ញុំសម្គាល់ឃើញពេលគេមើលទៅ logo មួយនេះអ្វីត្បិតតែគេមិននិយាយអ្វីតែប្រស្រីភ្នែកគេរីកធំប្រស្រីភ្នែករីកធំវាកើតឡើងពេលអារម្មណ៍ប្រតិកម្មដូចជាខ្លាចឬក៏ភ្ញាក់ផ្អើលឬពេលត្រូវវាយប្រហារដោយអ្វីមួយប្រស្រីភ្នែកយើងនឹងរីកគេនឹងបញ្ចេញប្រតិកម្មនេះឡើងបញ្ជាក់ថាគេមិនមែនគ្រាន់តែចង់មើល logo នេះទេថែមទាំងស្គាល់ច្បាស់ទៀតបើគិតផ្នែកវិជ្ជមានយើងកាន់តែឆាប់ដឹងរឿងកាន់តែឆាប់ដឹងពីទំនាក់ទំនងរវាងគេនិងគេដាឆាប់ការពារបើសិនជាពួកលោកចង់បានព័ត៌មានលម្អិតជាងនេះខ្ញុំស្នើឲ្យប្រើប្រាស់ MEG និងឧបករណ៍ស្តៀងនេះជាជំនួយតែខ្ញុំត្រូវការជំនួយពីប៉ូលីសសម្រាប់អាជ្ញាធរដែនសមត្ថកិច្ចគ្រប់កម្រិតគ្មានបញ្ហាខ្ញុំនឹងស្នើទៅថ្នាក់លើបន្ថែមដែនសមត្ថកិច្ចតាមដានទំនាក់ទំនងវួយស៊ឺលឹកជាមួយនឹងអង្គភាពគេដាសិននិចអ្នកទាំងពីរទៅប្រាប់ Interpol ឲ្យតាមដានអង្គភាពពួកគេដាទទួលបានសាស្ត្រាចារ្យថាងបញ្ហាមួយនេះពួកយើងរំខានពឹងពាក់លោកហើយគ្មានបញ្ហាទេខ្ញុំនឹងប្រឹងជួយអស់ពីលទ្ធភាព
អាហ្វឹងត្រូវទៅវិញហើយមើលនេះទៅអេឈប់ណែធម្មជាតិជ្រើសរើសសម្របខ្លួនដើម្បីរស់បើវាមិនរឹងមាំគ្រប់គ្រាន់ហើយបើមានលើកក្រោយកូននឹងជួយវាទេត្រូវចាំថាមនុស្សមិនគួរជ្រៀតជ្រែកច្បាប់ធម្មជាតិឃើញទេអាហ្វឹងប្រើផ្កាយរណបចូលអ៊ីនធឺណិតរៀនចំណេះដឹងចុងក្រោយបង្អស់ប៉ារៀនជីវវិទ្យាតែមួយមុខមិនបានទេហេតុអីត្រូវរៀនជំនាញផ្សេងដែរជីវវិទូពូកែម្នាក់ត្រូវការអភិវឌ្ឍលើគ្រប់វិស័យត្រូវក្រេបចំណេះដឹងពីគ្រប់កន្លែងពង្រីកសមត្ថភាពចិត្តយល់ទេមុនកប៉ាល់ស្បៀងមកដល់កូនត្រូវបញ្ចប់សៀវភៅ Hastings Hopkins A Brief History of Time ប៉ាដឹងថាកូនរៀនឆាប់ចាប់បានតែកូនមិនត្រូវក្អេងក្អាងទេត្រូវចាំខំប្រឹងនាំឲ្យមានទេពកោសល្យតែទេពកោសល្យមិនបានខំប្រឹងជាសាមញ្ញជនដែលខំប្រឹងកូនចង់ពូកែឲ្យខំប្រឹងអ្នកវិទ្យាសាស្ត្រមានវិន័យណាស់កូនត្រូវតែកសាងទម្លាប់ល្អកត់ត្រាទុកសកម្មភាពប្រចាំថ្ងៃធ្វើតាមប៉ាប្រាប់កូនច្បាស់ជាអាចពូកែជាងប៉ាខ្ញុំចង់ឲ្យមានថ្នាក់ថ្ងៃសៅរ៍ណាសាស្ត្រាចារ្យថាងសួស្តីខ្ញុំមករៀនទស្សនវិជ្ជាត្រកូលធានខ្ញុំបានមើលការសម្ភាសន៍លោកថ្មីនេះអរគុណសាស្ត្រាចារ្យធានលោកថាមនុស្សជាអ្នកដឹកជញ្ជូនហ្សែនមិនខុសអីពីតានឹងខ្លាលោកនិយាយក្បោះក្បាយពីជីវសាស្ត្រពិតជាវែកញែកបានល្អរវាងមនុស្សនិងសត្វមានចំណុចល្អមួយនោះគឺមានសេចក្តីសប្បុរសបើគ្រប់គ្នាសុទ្ធតែជឿលើទ្រឹស្ដីរបស់លោកនោះសិលធម៌នឹងដួលរលំយើងមានការគិតផ្សេងគ្នាសាស្ត្រាចារ្យគិតបំបែកមនុស្សចេញពីសត្វតែខ្ញុំមើលពីជ្រុងជីវសាស្ត្រគ្រប់ភាវៈរស់វិវត្តចេញពីហ្សែនសូម្បីតែមនុស្សចាប់ផ្ដើមពីហ្សែនតែជាតិជាមនុស្សគឺអស្ចារ្យសត្វមិនចេះអាណិតអ្នកដទៃស្រឡាញ់ចាស់ជរាឬមួយជនក្រីក្រដូចជាមនុស្សតែមនុស្សក៏ចេះអាត្មានិយមនិងទុច្ចរិតបានដែរមនុស្សចេះបង្កើតសង្គ្រាមទ្រង់ទ្រាយធំឬព្រោះតែទាស់សម្ដីគ្នាមួយម៉ាត់ពីរអាចសម្លាប់មនុស្សដូចគ្នាតើមនុស្សពិតជាថ្លៃថ្នូរជាងសត្វមែនទេខ្ញុំត្រូវតែបង្រៀនទៀតខ្ញុំក៏ត្រូវទៅដែរអាឡូលោកមកសាស្ត្រាចារ្យថាង Interpol ផ្ដល់ដំណឹងមកថាវុយស៊ឺលឹកពិតជាធ្លាប់បរិច្ចាគប្រាក់ទៅឲ្យគេដាមែនទោះជាពួកគេមិនពាក់ព័ន្ធនឹងការវាយប្រហារហុងកុងនាពេលថ្មីនេះតែក៏អាចបញ្ជាក់ថាការអះអាងរបស់លោកត្រឹមត្រូវអរគុណតាមស្ថានភាពនេះថ្នាក់លើយល់ព្រមសំណើពួកយើងហើយអាចនាំយកឧបករណ៍របស់លោកទៅជួបវុយស៊ឺលឹកបានអរគុណលោកមកថ្ងៃនេះពួកយើងមកសិនសួយពូដើម្បីចូលមើលផ្ទះល្វែងដែលតុបតែងថ្លៃក៏ពពកតោះយើងចូលមើលជាមួយគ្នាវ៉ាវគ្រប់គ្នាមើលចុះការកែលម្អនិងតុបតែងបានស្អាតណាស់កញ្ញាឡុងសុំសួរថាហេតុអីហ៊ានចំណាយដល់ទៅ$1 លានជួសជុលផ្ទះល្វែងដែលមានអាយុជាង40ឆ្នាំហើយនោះផ្ទះនេះលក់តម្លៃទាបជាងទីផ្សារលុយខ្ញុំសន្សំគ្រប់សម្រាប់ជួសជុលល្មមពិតមែនហើយខាត់អធិស្ឋានពើជើងកំពុងថតធ្វើស្អីហ្នឹងមកថតស្អីនៅទីនេះម្ចាស់ផ្ទះអនុញ្ញាតទេខ្ញុំជាម្ចាស់ផ្ទះលោកជាអ្នកណាពូទី7ខ្ញុំជាម្ចាស់ផ្ទះគាត់ទៅនៅកាណាដាជាង30ឆ្នាំមកហើយយូរខ្ញុំមកហុងកុងមើលផ្ទះឲ្យគាត់ម្ដងកុំមកសម្ដែងធ្វើជាម្ចាស់ហើយអ្នកទាំងពីរសុទ្ធតែអះអាងថាជាម្ចាស់ផ្ទះតើមានផតតាំងដែរទេខ្ញុំបានសញ្ញាកុងត្រាជាមួយក្រុមហ៊ុនច្បាប់មួយហើយខ្ញុំក៏បានថតរូបទុកដែរមើលឯកសារនេះទៅមិនអាចទេពូទី7ដឹងថាខ្ញុំមកហុងកុងគាត់ឲ្យបានកម្មសិទ្ធិមកខ្ញុំជួយលក់ផ្ទះឲ្យគាត់នេះជាបានកម្មសិទ្ធិមានមេត្រាត្រឹមត្រូវនេះជាបានកម្មសិទ្ធិចាស់ដែលមានត្រារដ្ឋាភិបាល
កងត្រារបស់កញ្ញាឡុងមានការបញ្ជាក់ពីក្រុមហ៊ុនច្បាប់តែផ្ទះមួយមិនអាចមានម្ចាស់កម្មសិទ្ធិ2នាក់បានទេឬមួយមានអ្នកបន្លំឯកសារ នេះកុំមកចង្អុលខ្ញុំ ខ្ញុំចង្អុលមុខនាងជន់បោកប្រាស់ ជន់បោកប្រាស់អីខ្ញុំមានកងត្រាត្រឹមត្រូវ ខ្លាយទេរបស់ខ្ញុំទើបពិតប្រាកដ ខ្ញុំថានេះជាការសម្ដែងទេ អហួយគិនមិន លោកសិន អាស្រ័យមិនក៏បាត់មើលទៀតទៅឥឡូវជារឿងក្តី OCTB ហើយ គ្រាន់តែឆ្លោះគ្នាអាចខ្លាចជារឿងក្តី OCTB ដែរ មិត្តរួមការងារបានធ្វើការសាកសួរពួកគេហើយបានកម្មសិទ្ធិចាស់គឺជាឯកសារពិតប្រាកដចំណែកកងត្រាថ្មីក៏ជាឯកសារពិត មិននឹងអាចទៅ អញ្ចឹងដូចជាទង្វើស្ដេចសូឡូមុនកាត់ប្លង់កម្មសិទ្ធិពាក់កណ្ដាល នោះជាមូលហេតុដែលត្រូវស៊ើបអង្កេតរឿងក្តីនេះពាក់ព័ន្ធនឹងក្រុមអក្រិតកម្មឆ្លងកាត់គ្រប់គ្រងក្រុមត្រីកោណនៅពីក្រោយរឿងហេតុទាំងមូល នៅតែមិនយល់ ផ្ទះល្វែងជាច្រើននៅហុងកុងត្រូវទុកចោលជាច្រើនទសវត្សរ៍ម្ចាស់ផ្ទះធ្វើអន្តោប្រវេសន៍ឬចាស់ជរាពេកឬខ្លះទៀតក៏ស្លាប់បាត់ផ្ទះខ្លះត្រូវភ្នាក់ងារប្រមូលយកខ្លះទៀតត្រូវឈ្លានពានពីពួកអចលនទ្រព្យដោយសារនៅក្នុងវិស័យនេះទើបតែយល់ដឹងពីអត្ថិភាពម្ចាស់ផ្ទះពួកគេរួមដៃនឹងកលាប់បញ្ជីបន្លំឯកសារយកបានកម្មសិទ្ធិ មើលទៅមិនងាយទេការពិតមិនពិបាកទេដោយមានជំនួយពីក្រុមហ៊ុនច្បាប់ពួកញៀនថ្នាំក៏អាចធ្វើជាម្ចាស់ផ្ទះគ្រាន់តែប្រាប់ថាបាត់ប្លង់ផ្ទះហើយក៏ចប់រឿង មិនខុសទេពួកគេយកផ្ទះដែលឈ្លានពានបានទៅលក់ដោយស្របច្បាប់ ជាក្រុមហ៊ុនច្បាប់តែបន្លំឯកសារហួសហេតុណាស់ សំខាន់បានលុយច្រើនពួកគេមិនមែនចេះតែយកទេផ្ទះនោះទុកចោលច្រើនឆ្នាំមកហើយឱកាសម្ចាស់មកវិញមានតិចណាស់ ជាការពិតបើគ្មានម្ចាស់ផ្ទះមិនមកហុងកុងច្បាស់ជាគ្មានរឿងបែកធ្លាយទេ CCB នឹងជួយពួកយើងស៊ើបក្តីមួយនេះដោយប្រមូលព័ត៌មានលម្អិតពីការទិញលក់ហើយពួកយើងគឺជាអ្នកចាប់ខ្លួនជនល្មើសអាស្រ័យទៅក្រសួងច្បាប់ជាមួយខ្ញុំនៅសល់ទៅក្រុមហ៊ុនកាន់កម្មមកវិញធ្វើការ បាទ ចា៎ នេះជាមន្ត្រីច្បាប់របស់យើងលោកស៊ុនប៉ូលីស OCTB ចង់ជួប ហើយតាមតន់ហើយអាមនុស្សអាក្រក់ អើយអ្នកលោកយាយចង់សម្លាប់ខ្ញុំមែនទេ ចំណាស់នេះទៅហើយត្រូវគ្រួសារដេញក្បាលចេញនៅមិនទាន់គ្រប់គ្រាន់នៅមកធ្វើរឿងអាក្រក់ថែមទៀតចិត្តដុនចាក់សោបង្ខំម្ចាស់ឲ្យលក់ផ្ទះមនុស្សអាក្រក់ដូចជាឯងសំតែដាក់ទោស យ៉ាស្រួលបួលមើលចិត្តរុនចាក់សោបខំម្ចាស់ផ្ទះឲ្យលក់ស្អីខ្ញុំគឺជាម្ចាស់ផ្ទះមួយល្វែងនេះខ្ញុំកំពុងតែរកកូនសោបចាក់ចូលផ្ទះរបស់ខ្ញុំ កុំចង់បោកខ្ញុំជាមនុស្សចាស់ខ្ញុំរស់នៅទីនេះច្រើនឆ្នាំហើយមិនដែលឃើញមនុស្សមុខដូចជាលោកនោះ ខ្ញុំ ទេ គឺជាមនុស្សផ្ទះល្វែងនេះមិនមែនជាអ្នករស់នៅទីនេះទេចឹងហើយទើបជាឯងមិនដែលឃើញខ្ញុំ មើលទៅឯងត្រូវពួកអភិវឌ្ឍស្អីនោះបញ្ជូនមកហើយប្រាប់ឲ្យដឹងចុះទោះជាត្រូវស្លាប់ក៏ខ្ញុំមកលក់ផ្ទះនេះដែរមិនថាចិត្តរុនសោចាក់សាំងឬក៏លាបផ្ទះពណ៌ស្អីទេខ្ញុំអត់ខ្លាចអីតិចសោះហើយខ្ញុំថែមទាំងហ៊ានដុតសម្លាប់ខ្លួនទៀត លោកយាយអើយកុំអាលដាក់អារម្មណ៍ជ្រុលខ្លាំងពេកប្រយ័ត្នតែឡើងឈាមច្រាលចូលខួរក្បាលទៅ ឯងដាក់ទំនាយយើងផងហី អាយ៉ាខ្ញុំដឹងថាយ៉ាងណាក៏យាយមិនជឿខ្ញុំដែរជឿឆ្លោះជាមួយយាយណាស់ថ្ងៃក្រោយចាំមកទៀត អាមនុស្សអាក្រក់ឯងចង់រត់ផងហ៎ ឈប់សិនអ្នកណាគេប្តឹងប៉ូលីស ខ្ញុំជាអ្នកប្តឹងប៉ូលីសឆាប់ចាប់អាមនុស្សអាក្រក់នេះទៅ ខ្ញុំរៀបនឹងទូរស័ព្ទទៅ សម្ដៅប៉ាឆ្លាតចេះហៅហេសែលបោះទទួលដោយច្រកចូលប៉ុស្តិ៍ហេសែលបកែលោកយាយចាស់នោះណាស់ឲ្យឡើងស្កាត់ជ្រាប ជាការយល់ច្រឡំទេគាត់ដកបណ្ដឹងរួចហើយ តែប៉ុណ្ណឹងទេសាមញ្ញដល់ម្លឹង ប៉ាមិនចង់រំខានឯងពីរនាក់ទេទៅផ្ទះមើលរឿងវិញ ថាមានរឿងអ្វីដែលល្អមើលជាងរឿងរបស់លោកប៉ាខ្ញុំទៀតទៅមកចាប់ផ្ទះយូរទៅពិនិត្យផ្ទះម្ដងហើយក៏ត្រូវគេចោទប្រកាន់ថាកាន់កាប់ផ្ទះខុសច្បាប់ហេតុអី ឯងមកជាមួយខ្ញុំតើចុះមិនគេដឹងអស់ហើយអញ្ចឹង ខ្ញុំអត់បានប្រាប់ទេ និយាយមក អូយាយចាស់នោះគ្រាន់តែប្រឌិតរឿងតាក់ទាញចំណាប់អារម្មណ៍តែប៉ុណ្ណោះទោះជាប្រាប់ឯងក៏គ្មានន័យអ្វីដែរប៉ាទៅវិញសិនហើយតាមស្រួល ខ្ញុំឲ្យឱកាសប៉ាជាលើកចុងក្រោយចុះមានផ្ទះច្រើនហេតុអីគុំមិនប្រាប់ខ្ញុំហេតុអីគ្រាន់តែទៅមើលផ្ទះត្រូវប៉ូលីសនាំទៅប៉ប៉ូលីសនិយាយមក ប៉ាមើលទូរទស្សន៍គេចុះថាមានជនខិលខូចបន្លំខ្លួនធ្វើជាម្ចាស់ផ្ទះប៉ារៀងបារម្ភតិចដែរក៏ទៅមើលដើម្បីឲ្យអស់ចិត្តតែដោយសារតែកូនសោវាច្រើនពេកទើបប៉ារកចាក់មិនត្រូវយាយនោះឃើញអញ្ចឹងក៏ចោទថាប៉ាតែម្ដងទៅ សោច្រើនពេកទើបរកចាក់មិនត្រូវតែប៉ាមានកូនសោប្រមាណ
យើងមានសិទ្ធិនៅស្ងៀមស្ងាត់មែនទេ កុំសួរមេធាវីទីនេះមិនមែនជាសវនាការទេឆាប់ប្រាប់មក មិនជាច្រើនប្រមាណទេ 1 2 3 4 5 6 ប៉ាមានផ្ទះ6ល្វែង សុទ្ធតែជាផ្ទះចាស់តែប៉ុណ្ណោះប៉ាទិញទាំងអស់មិនជួលឡើយប៉ารងចាំទទួលសំណងពេលមានការអភិវឌ្ឍឡើងវិញសមនឹងវិនិយោគខ្លាំងណាស់ ប្រាប់ឲ្យត្រង់មកលោកប៉ាក្រៅពីផ្ទះ2ល្វែងដែលពូជើងរស់នៅហាង2អាគារជួល6ប៉ានៅមានអីលះបាំងនឹងខ្ញុំទៀតមាននៅបរទេសទៀតទេក្រៅពីអចលនទ្រព្យមានភាគហ៊ុនឬមួយក៏មូលធនស្រីកំណាន់ឬមួយក៏កូនក្រែខោទេ គ្មានទេកុំចេះតែនិយាយខ្លាចមកឯងយល់ច្រឡំឲ្យបន្លងប៉ាអើយមានតែប៉ុណ្្នឹងទេ ប៉ាលាក់ខ្ញុំជួបមកហើយណប្រាប់ថាមានតែហាង2ទេការពិតទៅជាសិទ្ធិអចលនទ្រព្យលាក់មុខនៅយកថ្លៃជួលពីខ្ញុំរាល់ខែទៀត ដែលប៉ាយកថ្លៃជួលពីឯងមិនមែនប៉ាស្រេកឃ្លានលុយទេគឺដើម្បីឲ្យឯងបង្ហាញពីទឹកចិត្តមួយយ៉ាងទៀតប៉ាសំលុយទុកឲ្យឯងបំណងប៉ាល្អអន្តើបើឯងដឹងថាប៉ាមានផ្ទះល្វែងច្រើនឯងមិននឹងខំធ្វើការហើយមិននឹងខ្លាចជាអត្តការជាន់ខ្ពស់នៅ OCTB ហើយពេលនេះមានមោទនភាពដែលមានមេធាវីស្អាតនៅបកកែធ្វើជាសង្សារ លំបាកប៉ាហើយដែលមកខំចិត្តម្ដាយខ្ញុំទៅដេកក្រោមឆ័ត្រដើម្បីលុតដំខ្ញុំ អេថាខ្ញុំជ្រៀតជ្រែកក៏បានពូហ្វូមានសិទ្ធិរក្សាឯកជនភាពគាត់មានសិទ្ធិមិនបញ្ចេញទ្រព្យសម្បត្តិខ្លួន បងខ្លាចគាត់ត្រូវលំបាកនឹងណា ទុកចិត្តចោះប៉ាប្រយ័ត្នណាស់ប៉ានឹងមិនបង្ហាញថាប៉ាមានអ្វីខ្លះទេសូម្បីតែកូនប្រុសបង្កើតនៅចង់បានទ្រព្យសម្បត្តិប៉ាខ្លួនឯងឃើញនៅក្នុងទូរទស្សន៍តញយនឹង ខ្ញុំចាំបានជនជាតិចិននិយាយថាការសន្សំកូនមិនល្អដូចសន្សំលុយទេដូច្នេះអូនយល់មូលហេតុគាត់ចង់ការពារទ្រព្យរបស់គាត់ អូហេសេលភាសាចិនរបស់ឯងកាន់តែល្អហើយ អូនកាន់ជើងគាត់ ថ្ងៃនេះអូនមានតួនាទីជាមេធាវីរបស់គាត់ អូខេម្នាក់ជាមេធាវីម្នាក់ជាសិទ្ធិអចលនទ្រព្យពីទល់នឹងមួយខ្ញុំចាញ់តែលប៉ាគួរតែប្រយ័ត្នកុំប្រហែលដូចអញ្ចឹងទៀតអីដឹងទេ កូនសោទាំងអស់នេះគង់តែខ្លាចជារបស់ឯងទេហេសេលគង់តែខ្លាចជាកូនប្រសាប៉ារៀបការនឹងគេឯងនឹងបានផ្ទះទាំងអស់នេះឆាប់រៀបការនឹងគេទៅ មិនគួរជឿសោះថាបងជាអ្នកមានចំនួនទី2គួរតែសាករកញ៉ាយនៃរីម៉ូដែលនិងតារាស្រីស្អាតវិញ មិនទាន់ហួសពេលឯណា គួរពេលហើយបងមករកឃើញស្នេហ៍ពិតដែលធ្វើឲ្យបងងប់ងល់ដកចិត្តមិនរួចឡើយមិនអាចឃ្លាតពីនាងបានទេការពិតទៅប៉ានិយាយក៏ត្រូវដែរ ជាពិសេសគឺឃ្លាចុងក្រោយដែលគាត់បាននិយាយគឺជាការពិតមែនណា សន្សំកូនមិនល្អដូចសន្សំលុយទេ គឺអូនជាអ្នកនិយាយទេ អូគាត់ថាភាសាចិនអូនកាន់តែល្អ ឃ្លាបន្ទាប់នោះ ឃ្លាណាទេអូនចាំមិនបានទេ គឺអូនត្រូវឆាប់រៀបការជាមួយនឹងបង បងឆ្លៀតឱកាសសារភាពស្នេហ៍មិនមែនបងចង់សារភាពរបៀបនេះទេណាវាសាមញ្ញពេក សារភាពស្នេហ៍ច្បាស់ជានឹងសំខាន់បងច្បាស់ជាមិនធ្វើសាមញ្ញទេបងនឹងរៀបចំឲ្យបានល្អបំផុតគ្រាន់តែឲ្យអូនត្រៀមខ្លួនជាមុនសម្រួលអារម្មណ៍ទៅបានហើយ ប៉ុន្តែអូនទៅតែដឹងរឿងពូហ្វូមានផ្ទះច្រើនល្វែងបើរៀបការនឹងបងអូនមិនលុបលន់ទៅហើយទេហ៎ អញ្ចឹងអូនគិតថាពេលណាទើបសាកសមសារភាពស្នេហ៍ទៅ ច្បាស់ជាពេលគម្លាតគ្នាយូររវាងពួកយើងផ្អែកទៅតាមថ្ងៃមង្គលការ ឲ្យតែមិនមែនរហូតទោះជួបបណ្ណាក៏មិនដែរ ហេសលមានអ្វីចាខ្ញុំធ្វើទៀតទេ គ្មានទេចាប់ការងារហើយទៅជួបណាត់ចុះ នេះជាថ្ងៃសៅរ៍កុំនៅធ្វើការយូរពេកបាយបាយ បាយអាឡូចេញពីធ្វើការហើយមែនទេ ចេញហើយចង់ទៅឆាំងទៅញ៉ាំគ្រឿងសមុទ្រទេ អូនចង់នៅបិទបង្ហាញឯកសារសិនចាំចេញពីធ្វើការទៅពេលញ៉ាំបាញ់មិនបាច់ត្រូវឆ្លោះ អញ្ចឹងក៏បានពេលដែលពូជើងរៀបការរួចមិនចាំបាច់ឆ្លុះគ្នា ពូកែសម្ដីណាប៉ុណ្ណឹងចុះ នៅចាំទុកនេះបានទេ រឿងអីមិនចាំនោះកាលពីមុនអូនមិនជឿលើនិស័យរហូតពេលជួបបងនៅកំពង់ផែម្ដងទៀតពេលកំពុងឡើងជីទូក គឺពេលចុះទូកទេ លោកមកទូរស័ព្ទមកបងទទួលទូរស័ព្ទសិន អូខេ
បងធ្វើអីហ្នឹងមើលតែបងដូចជា សាំញ៉ាំដដែលមែនទេបងដឹង អញ្ចឹងបងនៅធ្វើទៀតដែរ ព្រោះបងជាបរិបទដែលសាំញ៉ាំអ្វីដែលបងធ្វើគឺសាំញ៉ាំគំនិតបងគឺសាំញ៉ាំដូចគ្នាបងគ្រាន់តែសង្ឃឹមថាបងអាចរស់នៅជាមួយមនុស្សដែលបងស្រឡាញ់សាយជុំជាមួយគ្នាអាចរស់នៅជាមួយគ្នារហូតដល់ចាស់ឆ្លងកាត់រឿងរ៉ាវស្មុគស្មាញជាច្រើនអញ្ចឹងក៏អាចជួបគ្នាវិញបងជឿថារឿងនេះគឺជានិស្ស័យច្បាស់ណាស់អូនមិនត្រឹមតែជាដៃគូពិសេសសម្រាប់បងទេហើយក៏ជានារីពិសេសសម្រាប់បងដែរជានារីម្នាក់គត់ដែលពិសេសជារឿងរហូតតទៅរៀបការនៅបងទៅអូនព្រមឡើងទុកជាមួយបងចាត់ទុកថាជួបព្រមហើយណា មើលទៅអូនត្រូវលោតពីលើទូកហើយក្រោកសិនមក បើអូនចង់លូតបងនឹងលូតតាមអូនលូតបងលូតអូនធ្វើបងធ្វើនឹងមិនថាមានជួបភ្លៀងប៉ុណ្ណាទេបងមិនឲ្យបាត់បងអូនឡើយយ៉ាងម៉េចនឹងពិតជាសាំញ៉ាំពិតមែន ពិតជាសាំញ៉ាំមែនតែអូនចូលចិនអរគុណដែលសប្រៃអូន អញ្ចឹងហេតុអីបានជាបងបរាជ័យកាលអូនអាយុ8ឆ្នាំប៉ានឹងម៉ាក់បានលែងលះគ្នាប៉ានាំអូនទៅក្រុមហ៊ុនច្បាំហើយទុកអូនឲ្យចាំនៅខាងក្រៅអ្វីដែលពួកគាត់និយាយអូនស្ដាប់ឮបានច្បាស់ណាស់ ក្រែងអូនថាពួកគាត់ឥឡូវជាមិត្តនឹងគ្នា ពិតមែនតែកាលពីមុនពួកគាត់ស្រែកដាក់គ្នាទៅវិញទៅមកទង្វើពួកគាត់អូនចាំមិនភ្លេច ដូច្នេះទើបវាតាមលងបន្លាចផ្លូវចិត្តអូនខ្លាចពួកជើងដើរដល់ចំណុចដែលពួកគាត់ធ្លាប់ដើរ អូនមិនដឹងអូនពិតជាគ្មានជំនឿចិនសុំទោសណា ភាពភ័យខ្លាចរបស់អូនមិនធំណាស់ណាទេបងគិតថាផ្ទះរបស់បងធំគ្រប់គ្រាន់ដើម្បីទទួលយកវាមុននឹងទិញស្បែកជើងអូនក៏លោសិនដែរពួកជើងមិនទាន់រៀបការសាកលោសិនទៅឬមកនៅផ្ទះជាមួយបងជឿជាក់ថាបងអាចផ្ដល់ភាពជឿជាក់មួយឲ្យអូនរៀបការនឹងបងទៅអញ្ចឹងមួយនេះបងទុកឲ្យអូនសិនតែអូនមិនអាចដកខ្លួនបានទេសន្យាតាមមាត់ក៏រាប់តាមបញ្ចុះផ្លូវច្បាប់បានដែរ អូនគោរពច្បាប់បំផុតនឹងអ្នកជាទីស្រឡាញ់ ប៉ុណ្ណឹងបានទេ រសជាតិអាហារពីសិភៅសោយ អញ្ចឹងបងត្រូវញ៉ាំឲ្យអស់ ប្រកាសជាអញ្ចឹងសិលអីវ៉ាន់ច្រើនត្រូវរៀបចំញ៉ាំមិនឆ្អែតមានកម្លាំងមកពីណាហេទ្វាអត់ចាក់កលឹះប៉ាដឹងថាពួកឯងរវល់ទើបរងាស់ស៊ុបឆ្អឹងជ្រូកការ៉ុតនិងឆៃថាវហេសេលធ្វើស៊ុបដែរមែនទេ ខ្ញុំច្បាស់ជាហត់ឲ្យអស់ជើងមិនខានទេប៉ាមកចំពីល្អណាស់ញ៉ាំជាមួយគ្នាទៅមក ល្អ ដល់ទេលោកប៉ាសាកធ្វើដៃហើយសល់ធ្វើម្ហូបទៅ ល្អ ចំណែកអូនសាកធ្វើដៃដែលប៉ាធ្វើទៅ អរគុណ វ៉ារសជាតិនៃស៊ុបទាំងមូលទាំងជូរទាំងប្រៃនិងផ្អែមឆ្ងាញ់ចេញពីបន្លែនេះជាស៊ុបរងាស់ចេញពីបន្លែច្រើនមុខក្រៅពីឆ្ងាញ់ហើយនោះថែមទាំងពើកម្លាំងថែមទៀតឲ្យបិដៃមួយ វ៉ាស៊ុបរងាស់ពីតង់របស់ពូរសជាតិក៏មិនអន់ដែរ មែនទេ មើលចុះគាត់គិតគូរប៉ុណ្ណាដួសខ្លាញ់ចេញអស់រលីងទឹកស៊ុបឡើងថ្លានឹងរសជាតិផ្អែមឆ្ងាញ់ខ្ញុំអាចមើលដឹងថាពូខំប្រឹងធ្វើវាប៉ុណ្ណា អ្នកទាំងពីរដូចជាគណៈកម្មការក្នុងកម្មវិធី Master Chef Cambodia អញ្ចឹង
ពូហ្វូភ្លក់មកហូបនេះមើលថាឆ្ងាញ់ដែរអត់ អរគុណកូនប្រសាមាត់រអិលពុតមែនអរគុណហេសែលញ៉ាំទៅ ហើយញ៉ាំទៅ ញ៉ាំទៅ លោកនេះយកមិនចូលគេងជិតមែនទេអើយមែនហើយទម្រាំបានគេងគឺម៉ោង 3 ព្រឹកនោះ លោកនេះថែរក្សាសុខភាពផង មែនហើយទើបតែចាប់ផ្ដើមកុំតន់បង្ខំខ្លាំងពេក ឬពីប៉ាខ្ញុំមែនទេ ពូហ្វូប្រកាសនៅក្នុងក្រុមទាំងព្រឹកគាត់ប្រាប់ថាមេធាវីចុងរើទៅនៅផ្ទះជាមួយនឹងលោក គាត់បន្ថែមទៀតថាចង់ឲ្យអ្នកបងឆាប់ពោះថែមទៀតផងណាប៉ាខ្ញុំក៏មករពើរពោចខ្ញុំប្រមានគ្រប់គ្នាណាកុំធ្វើដូចជាប៉ាខ្ញុំជោគទៅនឹងជើផ្ដេសផ្ដាស់អីតើបានទេ លោកនេះគេមិនគ្រប់នៅមករីកដូចជាក្របជីណាណាក៏មើលដឹងដែរ អាយ៉ាមានរឿងអីសប្បាយចិត្តនឹងត្រូវអបអរដែរទេហ៎ លោកសិន អង្គុយទៅ មើលទៅមកលោកនេះទៅគឺដឹងហើយ មើលណាមុខដូចមនុស្សមិនបានដេកហើយមិនក៏ស្រកសាញ់ម្លេះ ហើយសល់ទៀតទៅរឿងមកនៅជាមួយខ្ញុំរបួសរៀបចំឲ្យបាននាងដល់ម៉ោង 4 ទៀបភ្លឺឯណោះណាបានដេកទេ ត្រូវហើយរើផ្ទះមិនមែនរើទូខោអាយទេមកអាទិត្យទៅរួច មិនជុលថៃដេកស្រីមានខោស្បែកជើងច្រើនម្លេះដាក់ពីទូឲ្យប៉ុន្តែនៅតែសល់ទៀតអ្នកមានបទពិសោធន៍ច្បាស់ជាដឹងអាវិញក៏អញ្ចឹងដែរតែមិនដែរទេ មែនហើយនាងក៏អញ្ចឹងដែរយ៉ាងម៉េចខ្ញុំអីទេ ចាំមិននឹងលោកសិនមិនប្រកាន់ទេធ្វើបាត់លោកសិនជាមនុស្សដែលស្មោះនឹងស្នេហាខ្លាំងប៉ុន្តែលើគាត់មិនអីទេនិយាយទៅមិនចាំបាច់ក្រែងចិត្តគាត់ឡើយតែជុលដែរទេ សុំជាបងប្អូនល្អមែនតែចាប់ពីពេលនេះទៅពេលជួបជុំផឹកស៊ីត្រូវបានម្នាក់ហើយ បាត់ចាំមិនទៅឲ្យតែហៅគឺទៅហើយ និយាយហើយណាលើកទូរស័ព្ទសិនអាឡូបានដំណឹងថ្មីហើយមកប្រជុំលើកមុនយើងចាប់ខ្លួនបានបុគ្គលិកក្រុមហ៊ុនច្បាប់ស្ថិតក្រោមការស៊ើបអង្កេតគេមានទោសពីបទបោកប្រាស់ឥឡូវនៅក្រៅឃុំ ល្មើសច្បាប់ទាំងខ្លួនជាអ្នកច្បាប់បន្លំឯកសារលួចសម្បត្តិអ្នកដទៃសំមុខគេហើយ CCB បានផ្ដល់ព័ត៌មានមកថាមានបានកម្មសិទ្ធិមួយគួរឲ្យសង្ស័យកំពុងស្ថិតនៅក្នុងការស៊ើបអង្កេត ជាផ្ទះមួយនៅតំបន់ដាច់ស្រយាល គេឲ្យមនុស្សខ្លែងទៅធ្វើជាម្ចាស់ផ្ទះរួចក៏ផ្ទេរទៅជាកម្មសិទ្ធិខ្លួនក្រោយមកមិនប្រមាណក៏បដូរកម្មសិទ្ធិទៅម្ចាស់ដើមវិញដូចជាគ្មានអ្វីកើតឡើងពិតជាចម្លែកណាស់ ពួកគេធ្វើរឿងជាច្រើនដោយមិនបានចំណូលអ្វីសោះនិងចំណាយថ្លៃរត់ការឯកសារទៀតហេតុអីទៅ រឿងក្តីនេះមិនសាមញ្ញទេខ្ញុំនឹងស្នើដីកាឆែកឆេរផ្ទះ មានអ្នកនៅផ្ទះទេ លោកសិននៅត្រង់នេះ មានឃើញអីខុសប្រក្រតីទៀតទេ ទ្វារធំមិនបានគោះជន់ផ្ទាល់ដីក៏មិនបានរុះរើ មានកូនកំបិតជាប់នៅទ្រូងអ្នកស្លាប់តាមសំណល់ខោអាវដែលបន្សល់ទុំជឿថាសពនេះជាមនុស្សស្រីត្រូវការពិសោធន៍ដើម្បីដឹងរយៈពេលនៃការស្លាប់ បើមួយនៅជាន់ផ្ទាល់ដីនឹងជាន់ទី 1 ត្រូវខូចខាតដោយសារអាយុកាលតែមួយនេះទុកចោលជុំមកហើយនៅជាន់ទី 2 គឺមានតុនិងទូឈើមួយចំនួនផងដែរ ក្នុងផ្ទះក៏គ្មានឧបករណ៍អគ្គិសនីក៏គ្មានរបស់របរប្រើប្រាស់ផ្ទាល់ខ្លួនទីនេះគ្មានមនុស្សនៅទេ ប្រពេញទាំងផ្ទះហើយតែមិនឃើញកាបូបអ្នកស្លាប់គ្មានឯកសារបញ្ជាអត្តសញ្ញាណមិនអាចកំណត់អត្តសញ្ញាណបានទេ សម្រាមក្នុងធុងស្ងួតនឹងពុកផុយមិនអាចយកធ្វើជាផុសតាំងសម្លៀកបំពាក់របស់អ្នកស្លាប់មានសភាពចាស់ខ្លាំងដូច្នេះពិបាកក្នុងការយកធ្វើជាតម្រុយណាស់តែខាងកសលវិច័យរកឃើញអាវមួយនៅគៀនសាឡុងគឺជាអាវវាលក្លៀកដែលសាច់កណាត់ដូចនឹងសម្លៀកបំពាក់របស់អ្នកស្លាប់ដែលជឿថាអាវនោះគឺជារបស់នាងនៅលើអាវក្រៅវាលក្លៀកមានប្រឡាក់ស៊ីម៉ង់ហើយអាវនោះធ្វើអំពីកណាត់កបាសចំណែកស៊ីម៉ង់ដែលនៅជាប់លើអាវនាងវិញ
ខាងកសលវិច័យកំពុងតែពិនិត្យការធ្វើតេស្តនៅខាងមុខនឹងត្រូវបានបញ្ជាក់ យើងរកឃើញថាអ្នកស្លាប់ជាមនុស្សស្រីនិងមានកំបិតនៅលើទ្រូងអ្នកស្លាប់អាចក្រៅវាក្លៀកប្រឡាក់ស៊ីម៉ង់ឃើញនៅគៀនសាឡុងតាមការសន្និដ្ឋានរឿងក្តីនេះជារឿងក្តីរំលោភសម្លាប់ ច្រើនខែណាស់ទម្រាំតែសាកសពរលួយសល់តែឆ្អឹងខ្ញុំថាឃាតករធ្វើត្រាប់រឿងក្តីសម្លាប់មនុស្សដាក់ក្នុងធុងស៊ីម៉ង់ចោលនៅក្នុងផ្ទះដាច់ស្រយាលយកមករំលោភតែដោយសារតែនាងតដៃទើបសម្លាប់នាងចោលតែម្ដងរឿងក្តីធំអញ្ចឹងបានជាបដូរដកឈ្មោះធ្វើជាម្ចាស់ផ្ទះវិញ កុំទាន់អើសន្និដ្ឋានលឿនពេកហាគួងអាស្រ័យចាត់ការតាមរបាយការណ៍កុសលវិច័យស្ដេចឡានទៅនាំខ្លួនបុគ្គលិកច្បាប់មកសួរចម្លើយ លោកប៉ូលីសយ៉ាងម៉េចទៀតហើយនឹងខ្ញុំត្រូវដល់ចេញហើយខ្ញុំមកធ្វើទៀត ពួកយើងមានសិទ្ធិក្នុងការហៅលោកមកសួរពួកយើងចង់សួរនាំលោកពីរឿងក្តីរំលោភសម្លាប់នៅភូមិស៊ីសាវ៉ាន់ រឿងក្តីឃាតកម្មអីរឿងអញ្ចឹងខ្ញុំមិនអាចធ្វើទេ លោកដឹងប៉ុណ្ណាប្រាប់ប៉ុណ្ណឹងមក ខ្ញុំដឹងលោកនឹងជិះពីផ្ទះនោះភ្ញៀវខ្ញុំម្នាក់រកផ្ទះស្រដៀងជាមួយនឹងផ្ទះដែលនៅតំបន់សៃកុងខ្ញុំគិតថាផ្ទះដែលនៅភូមិស៊ីសាន់វ៉ាន់ត្រូវនឹងតម្រូវការរបស់គេដូចនេះ ទើបខ្លាញ់បន្លំឯកសារ ខ្ញុំអត់បាននិយាយទេ ខ្ញុំកំពុងសួររឿងរំលោភសម្លាប់ ខ្ញុំបានចូលទៅមើលក្នុងផ្ទះទ្វារអត់បានចាក់សោពេលដែលចូលទៅដល់ក៏ឃើញគ្រួងឆ្អឹងទៅហើយខ្ញុំមិនចង់ជន់ដានទើបក៏បញ្ញាប់ចេញមកវិញខ្ញុំដឹងតែប៉ុណ្ណឹងទេ តាមសម្ដីលោកភ្ញៀវនោះចង់បានផ្ទះមួយស្តៀងហ្នឹងទើបលោកផ្ទេរឈ្មោះឲ្យគេមុនតែដាក់ចូលទៅឃើញថាមានគ្រួងឆ្អឹងទើបបដូរកម្មសិទ្ធិទៅជាផ្ទះដើមវិញត្រូវដែរទេ ណែនេះជាបញ្ហាពីរផ្សេងគ្នាពួកលោកចោទខ្ញុំពីបទប្រើប្រាស់នោះតឡាការមិនទាន់សម្រេចផងខ្ញុំក៏មិនប្រកែកតែចោទខ្ញុំថាសម្លាប់មនុស្សខ្ញុំត្រូវតែប្រកែករ បាយការណ៍កសលវិច័យចេញមកហើយស្ថានភាពមិនហើយ តាម DNA គ្រោងឆ្អឹងអ្នកវិភាគសពបញ្ជាក់ថាជាមនុស្សស្រីពេលវេលាស្លាប់នៃចន្លោះឆ្នាំ 1993 ទៅ 1995 ជាង30ឆ្នាំហើយបុគ្គលិកច្បាប់អាយុ10ឆ្នាំយ៉ាងច្រើនអញ្ចឹងគេអះអាងថាមិនពាក់ព័ន្ធគឺជាការពិត មានរកឃើញ DNA នៅផ្សេងទី បងមួយខ្លះខូចខ្លះបើកបានតែម្ខាងខ្លះក៏បើកបានទាំងអស់ច្រើនឆ្នាំនេះត្រូវទឹកត្រូវខ្យល់រកមិនឃើញកាយដៃទេ ក្នុងស៊ីម៉ង់ដែលជាប់លើអាវក្រៅអ្នកស្លាប់មានគំរូ DNA តែមួយប៉ុណ្ណោះខាងពិសោធន៍ថាដោយសារតែវាជាប់នៅកលៀតសាឡុងដូច្នេះឱកាសទាញយកព័ត៌មានតិចតួចណាស់ មាន DNA មួយរកឃើញនៅក្នុងស៊ីម៉ង់ជាបុរសដែលមានគ្រប់ឈាម AB បុរសម្នាក់នេះជាជនសង្ស័យបឋមគេអាចជាឃាតករនៅក្នុងរឿងក្តីមួយនេះខាងកសលវិច័យបានរកឃើញថាសម្លៀកបំពាក់ដែលនាងពាក់គឺជាម៉ាកយីហោឈ្មោះថា Sri Sprint គ្មានអ្វីផ្សេងទេក៏គ្មានតម្រុយពីអត្តសញ្ញាណរបស់អ្នកស្លាប់ដែរ អញ្ចឹងអ្នកណាជាម្ចាស់ផ្ទះ បច្ចុប្បន្នបុរសម្នាក់ឈ្មោះចាងលីជាងយើងត្រូវស៊ើបអង្កេតបន្តទៀតដើម្បីរកឲ្យឃើញថាអ្នកណាជាឃាតករពិតឬអត់ សោទ្វារមិនដូចជាត្រូវគោះបើអ្នកស្លាប់ជាអ្នកស្គាល់គ្នាជាមួយម្ចាស់ផ្ទះតើអាចទេដែលគេបើកទ្វារឲ្យនាងរួចក៏រំលោភសម្លាប់អាចទៅរួចដែលឃាតករនឹងជនរងគ្រោះមិនដែលស្គាល់គ្នានាងអាចនឹងឆ្លងកាត់ទីនោះឃាតករឃើញក៏ចាប់នាងយកទៅ តែក្នុងផ្ទះគ្មានអ្វីទាល់តែសោះមិនដូចជាផ្ទះអ្នករស់នៅ ឃាតករជាម្ចាស់ផ្ទះឬអត់ខ្ញុំមិនខ្វល់ទេបញ្ហាសង្កត់ធ្ងន់ពេលនេះគឺហេតុអីឃាតករសម្លាប់មនុស្សហើយបំផ្លាញសាកសពហើយជាង40ឆ្នាំមិនក៏គ្មានអ្នកណាដឹង មិនចម្លែកទេដែលរកមិនឃើញនោះជាតំបន់ដាច់ស្រយាលកម្រមានមនុស្សទៅដល់ទោះថ្លៃអគ្គិសនីមិនបានបង់ហើយត្រូវគេផ្ដាច់ចោលក៏ដោយក៏គ្មានអ្នកណាទៅទារលុយដែរតែហេតុអីឃាតករមិនបំផ្លាញសាកសពយ៉ាងនេះ ប្រហែលបន្ទាប់ពីរំលោភសម្លាប់រួចកើតចិត្តភ័យខ្លាចដូច្នេះក៏រត់គេចខ្លួនទើបគ្មានពេលបំផ្លាញសាកសព មានរឿងអាចទៅរួចច្រើនយ៉ាងទៅរកផុសតាំងបន្ថែម ដឹង ដឹង ហើយ ខ្ញុំទៅសួរអ្នកភូមិនៅក្បែរនោះពួកគាត់សុទ្ធតែមនុស្សចាស់គ្មានតម្រុយអ្វីទេ ខ្ញុំបានប្រៀបធៀប DNA អ្នកស្លាប់និងឯកសារពីខាង DNA អ ுக ្រិតជនហើយមិនត្រូវគ្នាទេណា ខ្ញុំប្រៀបធៀបនឹងអ្នកបាត់ខ្លួនចន្លោះឆ្នាំ 1993 ទៅ 1995 ហើយគ្មានមួយណាត្រូវនឹងអ្នកស្លាប់ទេ ខ្ញុំក៏បានពិនិត្យផ្នែកឧក្រិដ្ឋកម្មផ្លូវភេទដែរមានករណីរំលោភជាច្រើនតែគ្មានករណីរំលោភហើយសម្លាប់នោះទេ មានដំណឹងអីពីម្ចាស់ផ្ទះដែរទី យ៉ាងលីឆាំងជាកូនកាត់ចិនឥណ្ឌូនេស៊ីគេទៅឥណ្ឌូនេស៊ីនៅខែកញ្ញាឆ្នាំ93មិនឃើញត្រឡប់មកវិញនោះទេ ចន្លោះពេលដែលស្លាប់គឺនៅក្នុងឆ្នាំ 1993 ដល់ 95 ត្រូវគ្នាណាស់អាចថាសម្លាប់ហើយក៏បានរត់គេច នេះជាមូលហេតុដែលឃាតករមិនបានបំផ្លាញសាកសពអស់រយៈពេល30ឆ្នាំនេះគេទៅដោយមិនត្រឡប់មកវិញ ឥឡូវម្ចាស់ផ្ទះនៅណា ខ្ញុំបានឲ្យ Interpol តាមរកហើយគេស្លាប់10ឆ្នាំមុនម្លេះអញ្ចឹងរឿងក្តីត្រូវបិទហើយ ឈប់សិនគេមិនមែនជាឃាតករទេខោអានអ្នកស្លាប់ខ្ញុំពិនិត្យឲ្យយេហៅ Sri Prin វាកើតឡើងក្រោយឆ្នាំ 1994 ប៉ុណ្ណោះ
ឬម្យ៉ាងទៀតថាជនរងគ្រោះស្លាប់ក្រោយឆ្នាំ1994តែនៅឆ្នាំ1993ទើបម្ចាស់ផ្ទះចេញពីហុងកុងពេលខ្ញុំលើអាហួយនិយាយដល់យេហោស្រីព្រីនខ្ញុំយល់ថាធ្លាប់បានលើយេហោនេះល្បីលឿនក៏ដួលលឿនបានតែប្រហែលឆ្នាំ យូរហើយមិនក៏មិនប្រាប់ខ្ញុំមិនបានដេកពួនអស់រយៈពេល2ថ្ងៃទៅហើយដើម្បីរកម្ចាស់ផ្ទះ សុំទោស ខ្ញុំដូចជាមិនដែលឮយេហោនេះសោះខ្ញុំគិតថាអាស្រីសបាលនឹងខ្ញុំមើលទៅឥឡូវខ្ញុំត្រូវហៅចែកស្រីហើយ គឺម៉ាក់ខ្ញុំគាត់ជា fan យេហោមួយនេះគាត់នៅសល់ខោអាវប្រហែលសម្រាប់ស្លៀកលែងត្រូវក៏មិនបោះចោលអញ្ចឹងហើយទើបខ្ញុំចាំ មិនថាជាម៉ាក់ឬក៏ជានាងទេតែលើកនេះនាងធ្វើបានល្អណាស់ហើយណាស់ក៏យើងដឹងឆ្នាំដែលជនរងគ្រោះស្លាប់ដែរ យើងដឹងថាឆ្នាំកើតហេតុនៅចន្លោះឆ្នាំ1994ដល់95តែអត្តសញ្ញាណសពនៅតាមមិនទាន់ដឹងរឿងក្តីនេះគ្មានតម្រុយទាល់តែសោះ ថ្មីនេះគ្រប់គ្នាខំធ្វើការហត់នឿយហើយតែយើងជាប៉ូលីសមិនមែនទេវតាក្តីខ្លះបំបាច់មិនបានផងនៅរឿងក្តីនេះទៀតដល់តែ30ឆ្នាំយើងធ្លាប់ជួបរឿងក្តីជាច្រើនយ៉ាងណាខំប្រឹងធ្វើឲ្យអស់ពីលទ្ធភាព លោកសិនមិនទាន់ចេញពីធ្វើការទេខ្ញុំចេញពីជីមហើយចាំខ្ញុំទៅកំដរលោក ខ្ញុំនឹងរកគីចេញពីមើលកុនហើយចាំទៅកំដរលោក ញ៉ាំបាយជាមួយម៉ាក់រួចខ្ញុំនឹងត្រឡប់ទៅវិញ លេងបាញ់រួចខ្ញុំនឹងទៅវិញ ពួកឯងបាច់មកទេចេញពីធ្វើការទៅផ្ទះសម្រាប់ទៅយកកម្លាំងនេះជាបញ្ជាហាមបដិសេធ ដឹងហើយលោកសិនកុំធ្វើបាបខ្លួនឯងពេកនៅយប់ពេកនឹងធ្វើឲ្យឆាប់ចាស់ មនុស្សចាស់ មានកាយលោកសិនខានតែតុងគ្នាជួបមកហើយ អាមនខ្ញុំកំពុងស៊ើបរឿងក្តីរំលោភសម្លាប់30ឆ្នាំមុនទៅស៊ើបឲ្យខ្ញុំ វ៉ាវលោកសិនប្រកែកលេងសាច់មែន30ឆ្នាំមុនខ្ញុំដើរស្រាត់នៅឡើយទេឲ្យទៅស៊ើបចាំបាច់កាត់ទៅ ទៅដើរសួរមនុស្សចាស់ឲ្យខ្ញុំអ្នកដែលរស់នៅសៃកុង30ឆ្នាំមុនអ្នកដែលធ្លាប់ប្រើថ្នាំចោលលួចចោលប្លន់សួរទាំងអស់ អញ្ចឹងថ្លៃស៊ើបបានខ្ញុំឬបានចាស់ទាំងនោះ ឯងមិនទាន់សងលុយខ្ញុំទេពេលណាទៅគិតគូសង គ្នាឯងមិនចាំបាច់គិតទេចាំដំណឹងល្អចុះណាដល់ហើយលោកសិនណាគឺឈ្មោះម៉ាត់ធំរស់នៅតំបន់ត្រង់នេះ30ឆ្នាំមុនអាស្គមហុងបងជាដូនមួយគេជាចៅព្រៃនៅសៃកុងគេធ្លាប់នៅភូមិស៊ីសានបានដែរអាចនឹងមានតម្រុយខ្លះឱកាសនេះខ្ញុំទៅសិនហើយ ឯងគឺមាត់ធំហ៎ លោកជាណា ប៉ូលីសខាងក្នុងជាស្អី មើលស្អីនឹងហើយយ៉ាសតតែជាកាបូបកូពី និយាយអីគ្រាន់តែស្តៀងតាមិនមែនកូពីទេ កូពីមិនកូពីយកទៅឲ្យខាងកុយពិនិត្យទៅដឹងហើយ លោកប៉ូលីសខ្ញុំគ្រាន់តែលុបប៉ាពីនាយកុំចាប់ខ្ញុំអី ឡរបស់នេះខ្ញុំអត់រករឿងក៏បានខ្ញុំសួរពី3សំណួរឯងត្រូវឆ្លើយខ្ញុំតាមត្រង់ ឯងមានបងចដូនមួយឈ្មោះអាស្គមហុងទេ តាមានអីមែនទេ 30ឆ្នាំមុនឯងនឹងបងចដូនមួយលួចចូលផ្ទះមួយនៅសៃកុងមែនទេ ដល់ទៅ30ឆ្នាំខ្ញុំមិនដឹងថាខ្ញុំចាំបានឬអត់ទេ មិនចាំទេទៅប៉ុស្តិ៍ជាមួយយើងតោះ ហេឯងជប់សិនខ្ញុំឯងនឹងជ័យបាន ពួកយើងគ្រាន់តែចង់បានដំណឹងកុំយល់លេសមិនចាំណាឯងគិតមើលឲ្យច្បាស់សិនទៅ កាលនោះគឺខ្ញុំនៅស្ទៀវខ្ញុំមិនទាន់គ្រប់អាយុធ្វើការខ្ញុំតាមបងជាដូនមួយដើម្បីរកលុយចាយតែគាត់ជាអ្នកលួច អញ្ចឹងនៅចាំបានទេពេលដែលទៅលួចគេមានបានចូលក្នុងផ្ទះមួយក្រោមជម្រាលភ្នំនៅភូមិស៊ីសវណ្ណដែរទេ អូយរឿងនេះកន្លងផុតទៅយូរឆ្នាំហើយខ្ញុំសុំពេលគិតសិនស៊ីសានវ៉ានអូខ្ញុំចាំបានកាលនោះគាត់ធ្វើការនៅសៃកុងគាត់រកផ្ទះស្ងាត់មួយនៅភូមិស៊ីសានវ៉ានគាត់នាំខ្ញុំទៅទីនោះដែរ ពេលណាចាំស្ថានភាពទីនោះបានទេ នៅឆ្នាំណានោះខ្ញុំចាំមិនបានទេខ្ញុំចាំបានខ្ញុំអាចមើលពីខាងក្រៅឃើញបងចដូនមួយលួចចូលទៅបន្តិចមកគឺរត់មកវិញទឹកមុខស្លេកស្លាំងនឹងប្រាប់ឲ្យខ្ញុំរត់ខ្ញុំសួរគាត់ថាមានអ្វីកើតឡើងតែគាត់មិនប្រាប់ខ្ញុំទេ ដំបងថាមិនចាំឥឡូវលម្អិតយ៉ាងនេះកុំមកប្រឌិតរឿងឲ្យសោះណា បងចដូនមួយខ្ញុំល្បីមិនខ្លាចណាទេថ្ងៃនោះគឺគាត់ខ្លាចណាស់ខ្ញុំថាគាត់អាចនឹងឃើញខ្មោចពួកលោកសួររឿងជាង30ឆ្នាំមុនធ្វើអ្វីទៅដើម្បីអី ផ្ទះដែលអ្នកទាំងពីរលួចចូលទៅពួកយើងរកឃើញក្រុងឆ្អឹងខ្មោចនាងត្រូវសម្លាប់កាលពី30ឆ្នាំមុនវាជារឿងក្តីរំលោភសម្លាប់ដឹងរឿងអីមែនទេ បងខ្ញុំលេងថ្នាំតាំងពីនៅស្ទៀវមានទោសពីបទមាន2ដងបើក៏រំលោភគេហើយសម្លាប់ដោយចៃដន្យនោះមានអីចម្លែកទៅ ឥឡូវគេនៅឯណា នៅមហាសមុទ្រប៉ាស៊ីហ្វិកធាតុគាត់បានបោះចូលសមុទ្រ3ឆ្នាំមកហើយ
តោះ អើយទៅណា ទៅស៊ើបរឿងក្តីឬក៏ចង់ឲ្យហៅបងចដូនមួយអញមកសួរ ឆាប់ឡើងទៅ អរគុណគិតមើលច្បាស់ទៅថ្ងៃនោះឯងបានឃើញអីខ្លះកុំបង្ខំអី បងចដូនមួយនាំខ្ញុំមកទីនេះខ្ញុំមើលពីត្រង់នេះទៅគឺគាត់ចូលទៅតែម្នាក់ឯងទេគាត់ឡើងតាមសយោចូលតាមជាន់ទី គេចូលទៅយូរប៉ុណ្ណា 1ប្រហែលជាកន្លះម៉ោងដែរ ពេលនោះមានឮសំឡេងអ្វីទេ ចុះបន្តមកទៀត គាត់រត់មកទាំងភ័យហើយក៏នាំខ្ញុំរត់ទៅ មាននិយាយអ្វីទៀតដែរទេឬធ្វើអាការៈគួរសង្ស័យអ្វីដែរទេ មិនបានធ្វើអ្វីទេហេឈប់សិនបន្ទាប់ពីគាត់ចេញមកគាត់ស្រែកប្រាប់ថាឈប់រត់គាត់ដូចជាជុកអ្វីមួយចាំងហើយក៏បោះចោលនៅក្បែរជំរាបភ្នំ ជារបស់អីទៅ ខ្ញុំមើលមិនច្បាស់ទេខ្ញុំមើលទៅគាត់ដូចជាភ័យខ្លាំងណាស់នឹងហាំក្បាលខ្ញុំសួរអ្វី តើគេបោះចោលនៅម្ដុំណា គាត់បោះចោលនៅកន្លែងនេះរួចក៏បោះវាសម្ដៅទៅត្រង់នោះ ចុះទៅមើល ដឹងហើ ដឹង យ ហើយ 30 ឆ្នាំហើយមិនដឹងអាចរកឃើញទៅ តោះតែខ្មោចនាំផ្លូវទៅរកឃើញលោកសិននៅខាងនេះមិនអាចទេដឹង ហងសានសាន 沿路過，迷牆會突然撞破，從前那套路被我解鎖。逆轉的連場推敲與錯摸，像盡頭又折返當初。迷惑過，謎題會逐條道破，逆襲開始了，沒法可以停住我。沒困咗思想飛出天際再激盪，為了想清楚，尋真相在何？沿路過，圍牆會突然撞破，從前那套路被我解鎖。逆轉的連場推敲與錯摸，像盡頭再折返當初。迷惑過，謎題會逐條道破，逆襲開始了，沒法可以停住我。沒困咗思想飛出天際再激盪，為了想清。